ូមជម្រាបសួរបាទខ្ញុំបាទឈ្មោះលៀមក្លឹមមានស្រុកកំណើតនៅខេត្តឧត្តរមានជ័យខ្ញុំបាទមានបញ្ហាខ្ញុំបាទបរាជ័យច្រើនមែនទែនជាមួយនឹងការរស់ស៊ីកន្លងមកខ្ញុំបាទនៅឧត្តរមានជ័យគឺខ្ញុំប្រឡូកកិច្ចការងារជាច្រើនជាមួយនឹងការរស់ស៊ីឬក៏ដូចជាធ្វើការងារឲ្យគេជាពិសេសគឺនៅពេលដែលខ្ញុំធ្វើការងារជាមន្ត្រីឥណទានដែលអស់មានរយៈពេល7ឆ្នាំដែរដែលជាប្រធានគណៈនៃចុងពេលនោះខ្ញុំក៏បរាជ័យជាមួយនឹងកិច្ចការងារហិរញ្ញវត្ថុហិរញ្ញវត្ថុរបស់ខ្ញុំគឺដល់ខែគឺអស់លុយអត់សូវមានលុយទេមានន័យថាប្រាក់ខែមានកម្រិតដូច្នេះខ្ញុំក៏ឃើញបណ្ដាញសង្គម Facebook កាលសម័យនោះគឺគេពាក់ព័ន្ធជាមួយនឹងការធ្វើបែបជាលក្ខណៈទីផ្សារបណ្ដាញហើយគេក៏បានប្រមូលខ្ញុំឲ្យខ្ញុំធ្វើជាមួយគេដែរហើយទីផ្សារបណ្ដាញមួយនោះគឺជាទីផ្សារបែបលក្ខណៈវិនិយោគលុយហើយខ្ញុំក៏ចាប់អារម្មណ៍មែនទែនជាមួយកិច្ចការងារវិនិយោគលុយហ្នឹងចឹងដល់ពេលដែលខ្ញុំរលលុយទៅខ្ចីធនាគារទងប្រហែលជា10,000ដុល្លារយកមកវិនិយោគជាមួយនឹងវិស័យបណ្ដាញទីផ្សារនោះប៉ុន្តែអកុសលអីគឺ10,000ដុល្លារដែលខ្ញុំធ្វើការវិនិយោគនោះគឺខ្ញុំបរាជ័យយ៉ាងធ្ងន់ធ្ងរមែនទែនដែលបណ្ដាឲ្យខ្ញុំមានបញ្ហាជាមួយនឹងគ្រួសារឬក៏ដូចជាកិច្ចការងារខ្ញុំនៅដែលឆ្លៀតអាជីពជាបណ្ដាញនោះខ្ញុំប្រាក់បរាជ័យធំមែនទែនប៉ុន្តែថ្ងៃមួយមានបងខ្ញុំម្នាក់ដែលជាបងធัวរបស់ខ្ញុំគាត់បានបបួលខ្ញុំឲ្យចូលធ្វើកិច្ចការងារផលិតផលិតផលតែខ្ញុំមិនដឹងថាតើលក់ផលិតផលនោះស្អីទេពីព្រោះខ្ញុំអត់ចូលចិត្តវិស័យលក់ផលិតផលទេការរកស៊ីរបស់ខ្ញុំអត់ចូលចិត្តលក់ទៅលើវិស័យផលិតផលទេអញ្ចឹងគាត់បបួលខ្ញុំតុងប្រហែលជាមិនក្រំពីកន្លះឆ្នាំទេទំរំខ្ញុំសម្រាប់ចិត្តមកសិក្សាអំពីគម្រោងលក់ផលិតផលរបស់គាត់ហ្នឹងអញ្ចឹងដល់ពេលដែលខ្ញុំមកដល់ខ្ញុំក៏បានស្គាល់បានជួបក្រុមហ៊ុនដែលលក់ផលិតផលហ្នឹងគឺក្រុមហ៊ុនឈ្មោះថា OF River Cambodia នេះឯងខ្ញុំក៏ចាប់ផ្ដើមផ្សព្វផ្សាយលក់បន្តចុះទីតំណាងជាតំណាងចែកចាយរបស់ក្រុមហ៊ុន OF River ហើយក៏ចែកចាយបន្តទៅដល់អតិថិជនអញ្ចឹងធ្វើឲ្យអតិថិជនដែលខ្ញុំធ្វើការផ្សព្វផ្សាយនេះគឺជាច្រើនមែនទែនរួមទាំងខ្ញុំដែលខ្ញុំជាខ្លួនឯងឪពុកម្ដាយខ្ញុំជាទៀតបងប្អូនមកខ្ញុំជាទៀតហើយអតិថិជនដែលខ្ញុំធ្វើការចែកចាយទៅហ្នឹងគឺគាត់ជាច្រើនមែនទែនអញ្ចឹងពេលនោះគណៈពេលនោះឯងគឺធ្វើឲ្យខ្ញុំសុខគណៈពីនោះអញធ្វើឲ្យខ្ញុំជឿជាក់ 100% ទៅលើ Cream for Max Series នេះដែលជាផលិតផលរបស់ក្រុមហ៊ុន OF Tiver Cambodia ហើយការលក់របស់ខ្ញុំហើយការប្រឹងប្រែងនៃការធ្វើការរបស់ខ្ញុំធ្វើការចែកចាយដល់តំណាងចែកចាយរបស់ខ្ញុំផ្សេងតាមបណ្ដាខេត្តធ្វើឲ្យខ្ញុំមានផលិតផលល្អដែលខ្ញុំរកចំណូលបានពីក្រុមហ៊ុន OF Tiver ដែលធ្វើឲ្យខ្ញុំមិនអាចនឹកស្មានថាក្រុមហ៊ុនមួយនេះអាចធ្វើឲ្យខ្ញុំអាចដោះបំណុលគេបានដល់ 75,000 ដុល្លារត្រឹមតែរយៈពេល2ឆ្នាំតែខ្ញុំរស់នៅតែខ្ញុំប្រកបពីការងារជាមួយនឹង OF Silver ហើយបច្ចុប្បន្ននេះខ្ញុំក៏ទទួលបាននៅអំណោយខ្ញុំក៏ទទួលបាននៅរថយន្តថ្មីសាឡាងមួយដែរអរគុណទៅដល់លោកអគ្គនាយកវ៉ាន់សភីណូនិងអ្នកស្រីនាយិកាផានារ៉ាដែលបានផ្ដល់ឱកាសឲ្យលោកខ្ញុំបានស្គាល់នៅក្រុមហ៊ុនដ៏ល្អនៅក្រុមហ៊ុនដែលមានចំណូលល្អជាចុងក្រោយមួយនេះខ្ញុំក៏អរគុណក៏ជុំសំឡាញ់នៅក្តីគោរពដល់បងទីប្រឹក្សាដែលជាអាប់ឡាញរបស់ខ្ញុំគឺលោកខុយសារ៉ាត់ក៏តាំងតែផ្ដល់ឱកាសដល់ខ្ញុំហើយតាំងតែណែនាំខ្ញុំតាំងតែផ្ដល់ផ្លូវខ្ញុំឲ្យខ្ញុំទៅរកចំណុចដែលល្អនិងលទ្ធផលអំពីក្រុមហ៊ុន OSC បានយ៉ាងច្រើនមែនទែនបាទអរគុណ